សួស្តីពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ជាពិសេសគឺពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាដែលតែងតែតាមដានសន្តាប់និងទស្សនាកំសាន្តវីដេអូក៏ដូចជាព័ត៌មាននៅក្នុង Channel ខាត Technology ដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តថ្មីៗថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកអំពីតម្លៃរថយន្តបាទ SUV ដែលជាផលិតផលរបស់ក្រុមហ៊ុន Travers បាទដែលមានឈ្មោះថា Travers បាទហើយរថយន្តនេះផងដែរគឺជាប្រភេទរថយន្តឆ្នាំ2022ហើយតកតងតម្លៃគឺជាតម្លៃនៅក្នុងប្រទេសអាមេរិកបាទអញ្ចឹង Chevrolet ចេញលក់ SUV កៅអី3ជួរថ្មីមួយទៀតតម្លៃចាប់ពីខ្ទង់$30,000ឡើងទៅបាទក្រុមហ៊ុន Chevrolet បានប្រកាសអំពីតម្លៃនៃរថយន្ត model Travers ស៊េរីឆ្នាំ2022ជាផ្លូវការសម្រាប់ទីផ្សារសហរដ្ឋអាមេរិកដោយមានតម្លៃចេញពីរោងចក្រចាប់ពី$34,395បាទរថយន្ត Chevrolet Travers ថ្មីនេះចែកចេញជា6 model គឺ model LS តម្លៃចាប់ពី$34,895សម្រាប់ model ពង1បាទហើយនឹងតម្លៃ$36,895សម្រាប់ model ពង2បាទហើយនឹងមួយ model ទៀតគឺ LT បាទ Close បាទតម្លៃចាប់ពី$37,395សម្រាប់ model ពង1និងពង2គឺ$41,195ហើយនឹងមួយទៀតគឺ LT Ledger តម្លៃចាប់ពី$41,905សម្រាប់ពង1និងពង2គឺ$43,095និង model Travers OS តម្លៃចាប់ពី$45,395ពង1ហើយនឹងពង2គឺ$47,495បាទសម្រាប់ Premier គឺតម្លៃចាប់ពី$47,795សម្រាប់ពង1និងពង2គឺ$50,395ហើយនឹង High Country បាទអញ្ចឹងតម្លៃខ្ពស់ជាងគេគឺ High Country តម្លៃចាប់ពី$52,395សម្រាប់ពង1និងពង2$54,595បាទហើយលក្ខណៈពិសេសថ្មីមួយចំនួននៅលើរថយន្ត Chevrolet Travers ឆ្នាំ2022រួមមានចង្កៀងមុខប្រភេទ LED ថ្មីនិងចង្កៀងក្រោយ design ថ្មីក៏ដូចជាការផ្ដល់ option កៅអីថ្មីនិង update លើប្រព័ន្ធកម្សាន្តដែលអាចភ្ជាប់ជាមួយនឹងមុខងារ Android Auto និង Apple CarPlay ដោយមិនចាំបាច់ប្រើខ្សែទៀតនោះទេបាទរថយន្ត SUV កៅអី3ជួរបាទខាងលើមានបំពាក់ម៉ាស៊ីនចំណុះ 3.6L ទំហំ6សីឡាំងមានកម្លាំងគឺ310សេសប្រើប្រអប់លេខអូតូ9វគ្គនិងពង1វិលកង់មុខកម្ពស់បាទសម្រាប់មកស្តង់ណាតែម្ដងបាទអញ្ចឹងមនុស្សអរគ្នាចង់បានពង2ក៏មានដែរហើយតម្លៃដូចខ្ញុំបានរៀបរាប់ខាងលើរួចហើយបាទសូមអរគុណដល់មិត្តភ័ក្តិអរគ្នាដែលបានចំណាយពេលវេលាប្រហែលជា3នាទីទៅ4នាទីតាមដានសន្តាប់ទស្សនាកំសាន្តតាក់ទងទៅនឹងតម្លៃរថយន្តបាទហើយជូនពរអ្នកនរគ្នាជួបប្រទះតែសុខភាពល្អមានសុវត្ថិភាពនិងបាទសុខសប្បាយទាំងអស់គ្នាផងដែរបាទសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាជួបគ្នានៅឱកាសក្រោយទៀត